ខ្ញុំព្រះករុណាសូមក្រាបនមស្ការថ្វាយបង្គំប្រជុំ3ចំពោះគុណព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈជាទីគោរពនឹងជាទីជាថ្លាយ៉ាងក្រៃលែង នឹងសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះអង្គម្ចាស់គ្រូនិងលោកគ្រូដោយសេចក្តីគោរពមួយលើសូមគ្រប់បងប្អូនជនរួមជាតិខ្មែរទាំងអស់នៅលើពិភពលោកណាទេណាដោយសេចក្តីគោរពរាប់អានអំពីខ្ញុំក្នុងឱកាសថ្ងៃ9កើតខែស្រាបឆ្នាំរោងឆស័កពុទ្ធសករាជ2565 3ត្រូវនឹងថ្ងៃអង្គារទី13ខែសីហាគ្រិស្តសករាជ2024ខ្ញុំព្រះករុណាខ្ញុំ បានវិលត្រឡប់មកជួបបងប្អូនលោកអ្នកមានបំណងប៉ងប្រាថ្នាចង់តាមដានសន្តាប់ព្រះធម៌ដែលខ្ញុំបានបើកបន្ទប់ហើយលោកអ្នកសន្តាប់ទាំងឡាយខ្ញុំឧបាសកបាននិយាយធម៌នេះមិនតិចឆ្នាំទេតែមានវត្តខ្លះជាច្រើននិយាយចេះទៅចុះក៏មិនចូលចិត្តមានព្រះសង្ឃជាច្រើនអង្គខ្លះក៏មិនចូលចិត្តមានបរិស័ទសឹងតែ 90% មិនចូលចិត្តតែខ្ញុំប្រកាសថាខ្ញុំនៅតែប្រាប់ថាថ្ងៃទឹកភ្នែករបស់ព្រះគុណម្ចាស់នឹងមកដល់ថ្ងៃទឹកភ្នែកបរិស័ទដែលមិនជឿឧបាសកនឹងមកដល់ ខ្ញុំឧបាសកមិនមែនជាអ្នកមានប្រាជ្ញាវាងវៃមិនមែនជាអ្នកចេះដឹងតែជីវិតឆ្លងកាត់ឪពុកម្ដាយក៏បានប្រាប់ប្រវត្តិសាស្ត្រក៏បានប្រាប់ខ្លួនឯងក៏ឆ្លងកាត់យកមកប្រាប់យកមកពិចារណាពេលដែលខ្ញុំសួររកអ្នកដែលបកស្រាយ រឿងខ្មែរឲ្យខ្ញុំអត់មានបកលណាដល់បកស្រាយបានទេបើដូច្នេះមានគំនិតគិតថាអក្នុងលោកនេះมันអាចมันមានអ្វីដោះស្រាយបានទេគឺពិតជាមានបើដូច្នេះមានគំនិតគិតថាបើដូច្នោះមានតែសិក្សាព្រះគម្ពីរព្រះសម្មាសម្ពុទ្ធទេសំទោសទៀតពេលដែលគិតយ៉ាងដូច្នោះហើយពិចារណាដូច្នោះហើយក៏ទើបពឹងព្រះសង្ឃឲ្យលោកជាវព្រះគម្ពីរដឹកពីស្រុកខ្មែរយកមកសិក្សារៀនសូត្រមិនបានច្រើនទេបើគិតជាចប់បានតែមួយចប់បើគិតជាគម្ពីរខ្លះអានប្រហែលជា5ចប់ឬក៏3ចប់តាមលំដាប់នៃគម្ពីរតែ
អានមួយចប់គឺពីព្រះវិន័យរហូតទៅដល់ព្រះអភិធម្មគឺបានមួយចប់ប៉ុណ្ណឹងហើយគម្ពីរខ្លះក៏បាន5ចប់គម្ពីរខ្លះក៏បាន3ចប់ឃើញថាចម្លើយឆ្លើយប្រាប់រៀនតិចប៉ុណ្ណឹងផងឃើញតែឆ្លើយប្រាប់សពគ្រប់អស់រឿងខ្មែរអស់រឿងពិភពលោកបានតែខ្ញុំបបាសក់ហ្នឹងនោមធរហ្នឹងព្រោះខ្ញុំបបាសក់មែនពីសោតមែនហើយបើប្រសងនោះមិនសិក្សាព្រះសង្ឃនោះរកធម៌មកប្រាប់មិនបានទេលោកបណ្ឌិតតែថាបណ្ឌិតនោះមិនសិក្សាឬសិក្សាហើយដឹងហើយមិនប្រាប់ស្មើគ្នានឹងអ្នកមិនដឹងព្រះសង្ឃដែលលោកអ្នកដឹងហើយមិនប្រាប់ស្មើអ្នកនឹងស្មើនឹងអ្នកមិនដឹងបើដូច្នេះមិនដឹងបូកនឹងមិនដឹងវាមានមិនដឹងពីរដងបើຕົក 10% ຕົកថែម 10% ទៀតវា 20% បើຕົក 50% ថែម 50% ទៀតវា 100% វាលំមតែឲ្យខ្មែរຕົកមែនលោកអ្នកសំដាប់ទាំងឡាយអត់សង្កត់ចិត្តទៅចឹងប្រធានបတ်ទុសពិតរាជធរខ្ញុំពោលតាមខ្សែលំមឲ្យបងប្អូនលោកស្ដាប់កើតបើ1ស្ដាប់មិនបាន2បើ2ស្ដាប់មិនបាន3បើ3ស្ដាប់មិនបាន4បើ4ស្ដាប់មិនបាន5 5ស្ដាប់មិនបាន6 6ស្ដាប់មិនបាន7 7ស្ដាប់មិនបាន8 8ស្ដាប់មិនបាន9 9ស្ដាប់មិនបាន10 10ស្ដាប់មិនបាន15ស្ដាប់បានចឹងទស្សពតរាជធរពីម្សិលមិញខ្ញុំពោល7ទៀននេះសីលៈនិងបរិចាកៈពោលមិនចាប់ទេប្រហែលជាអាច3លើកឥឡូវនេះដល់ទី4អច្ចវៈទី5មត្តវៈទី6តបៈលោកអ្នកសំដាប់ទាំងឡាយអត់សង្កត់ចិត្តទៅខ្ញុំបានប្រាប់ពីម្សិលម្ដងហើយថាបើសិនជាបងប្អូនលោកអ្នកដែលស្ដាប់ហើយមិនចេះស្ដាប់ខ្ញុំនៅតែជឿជាក់ថាលោកចែករំលែកទៅខ្ញុំនៅតែជឿថាពិតជាអ្នកមានអ្នកចេះស្ដាប់មានអ្នកចេះស្ដាប់បើអ្នកទាំងឡាយមិនចេះស្ដាប់សោះក៏គង់នឹងមានពពួកទេវតាចេះស្ដាប់ដែរតែខ្ញុំមិនចង់ឲ្យទេវតាស្ដាប់ទេព្រោះគេមានគុណធម៌ខ្ពស់ខ្ញុំមានបំណងចង់ឲ្យខ្មែរស្ដាប់ប្រសើរជាងទេវតាកុំខឹងនឹងខ្ញុំអីអញ្ចឹងថ្ងៃនេះខ្ញុំព្រះករុណាខ្ញុំសូត្រពីសូត្រទៀតសូត្រយកមកឲ្យបងប្អូនលោកគិតលោកពិចារណាចុះធម៌ដែលខ្ញុំសូត្រពីបទហ្នឹងហើយនឹងយើងហ្នឹងវានៅត្រង់ហ្នឹងចំនួនប្រមាណភាគរយបងប្អូនលោកអ្នកសន្តាប់ទាំងឡាយបើដូច្នេះលោកអញ្ជើញចូលមកក្នុងបន្ទប់ព្រះធម៌ចង់សោតិនត្រីយារំស្ដាប់ឲ្យច្បាស់បើយើងនៅតែត្រឹមប៉ុណ្្នឹងមេខ្មែរមេខ្មែរស្ដេចខ្មែរនេះគាត់អត់មានសមត្ថភាពណាឲ្យប្រសើរជាងនឹងទេព្រោះគាត់រស់នៅក្រោមដំបូលរបស់បាប្រមិត្តនឹងទុរិជនគេញាក់ឲ្យធ្វើដូចម្ដេចគឺមេខ្មែរស្ដេចខ្មែរនេះគឺត្រូវតែធ្វើតាមគេ យើងមានទុកធំណាស់បងប្អូនអញ្ចឹងខ្ញុំប្រកាសណាសោត2បត2សោតមួយក្នុងព្រះសោតមួយនៅក្នុងព្រះអភិធម្មសោមនមស្ការថ្វាយបង្គំចំពោះព្រះដ៏មានព្រះភ័ក្ត្រអរហន្តសម្មាសម្ពុទ្ធព្រះអង្គនោះសោមនមស្ការថ្វាយបង្គំចំពោះព្រះដ៏មានព្រះភ័ក្ត្រអរហន្តសម្មាសម្ពុទ្ធព្រះអង្គនោះ
សូមនមស្ការថ្វាយបង្គំចំពោះព្រះដ៏មានព្រះភ័ក្ត្រអរហន្តសម្មាសម្ពុទ្ធព្រះអង្គនោះមនៈភិក្ខុទាំងឡាយពាក្យថាអវិជ្ជាគឺមិនប្រកបអវិជ្ជាមិនមែនក្នុងកាលមុនអំពីកាលនេះឬក៏កើតឡើងជាខាងក្រោយឡើយមនៈភិក្ខុទាំងឡាយពាក្យថាអវិជ្ជាតថាគតពោលថាមានអាហារមិនបានពោលថាអត់អាហារទេចុះអាហាររបស់អវិជ្ជានោះគឺជាអ្វីមនៈភិក្ខុទាំងឡាយគឺនិវរណៈទាំង5មនៈភិក្ខុទាំងឡាយនិវរណៈទាំង5តថាគតពោលថាមានអាហារមិនបានពោលថាអត់អាហារទេចុះអាហាររបស់និវរណៈតើដោយម្ដេចគឺទុច្ចរិតទាំង10ឬយើងនិយាយថាទុច្ចរិតទាំង3អត់ខុសទេណាទេណាមនៈភិក្ខុទាំងឡាយទុច្ចរិតតថាគតពោលថាមានអាហារមិនបានពោលថាអត់អាហារទេចុះអាហាររបស់ទុច្ចរិតនោះតើដោយម្ដេចគឺការមិនសង្រួមអន្ទ្រីពីរោះណាបងប្អូនមើលមេខ្មែរទៅមើលស្ដាយខ្មែរទៅមើលប្រសងខ្មែរទៅពាក្យថាមិនសង្រួមអន្ទ្រីគឺមិនដឹងទង្វើរបស់បុគ្គលអ្នកមានពុតត្បុតអាក្រក់មនៈភិក្ខុទាំងឡាយការមិនសង្រួមអន្ទ្រីថាអន្ទ្រីថាគាត់ពោលថាមានអាហារមិនបានពោលថាអត់អាហារទេចុះអាហារការមិនសង្រួមអន្ទ្រីតើដូចម្ដេចគឺមិនមានសតិសាមបច្ចញ្ញាមនៈភិក្ខុទាំងឡាយការមិនមានសតិសាមបច្ចញ្ញាថាគាត់ពោលថាមានអាហារមិនបានពោលថាអត់អាហារទេចុះអាហាររបស់មិនមានសតិសាមបច្ចញ្ញាតើដោយម្ដេចគឺអយោនិសោមនសការៈមនៈភិក្ខុទាំងឡាយអយោនិសោមនសការៈតថាគាត់ពោលថាមានអាហារមិនបានពោលថាអត់អាហារទេចុះអាហារកាមមិនមានអយោនិសោមនសការៈតើដោយម្ដេចគឺអសិទ្ធិយៈចុះបើស្ដាច់ខ្មែរមិនស្ដាប់ធម៌ចុះបើមេខ្មែរមិនស្ដាប់ធម៌ចុះបើប្រសងខ្មែរមិនសំដែងធម៌ចុះបើបរិស័ទខ្មែរមិនរៀនធម៌វាមិននៅក្នុងអសត្តយៈនឹងឬមនៈភិក្ខុទាំងឡាយអសត្តយៈតថាគាត់ពោលថាមានអាហារមិនបានពោលថាអត់អាហារទេចុះអាហាររបស់អសត្តយៈនោះតើដូចម្ដេចគឺអសធម្មសវណ្ណអសធម្មសវណ្ណនេះបានន័យថាមិនជឿព្រះសធម្មព្រោះមិនជឿនឹងហើយទៅស្ដាច់ខ្មែរមិនរៀនព្រោះមិនជឿនឹងហើយទៅមេខ្មែរមិនដឹងព្រោះមិនសូវជឿនឹងហើយទៅលោកបណ្ឌិតមិនហ៊ានប្រាប់រីឯព្រះសង្ឃព្រះគុណម្ចាស់មនគិតណាស់ទេណាមនៈភិក្ខុទាំងឡាយអសធម្មសវណ្ណតថាគាត់ពោលថាមានអាហារមិនបានពោលថាអត់អាហារទេលោកអ្នកសន្តាប់ទាំងឡាយដូចម្ដេចទៅដែលហៅថាអាហាររបស់អសធម្មសវណ្ណនោះគឺអសពរិស័កសង្សេវៈមានមនុស្សប្រមាណអ្នកដែលយើងសេពគប់របស់សពអរោះហ្នឹងហើយបងប្អូនរកសពអរោះវាលំបាកពេកគឺព្រះកម្ពីនឹងហើយជាទូសពអរោះមានមនុស្សប្រមាណអ្នកកាន់ព្រះកម្ពីអានមួយបន្ទាត់ពីរបន្ទាត់មួយទំព័រនោះអស់លោកសាទៅសពអរោះទាំងឡាយចឹងការសោតអវិជ្ជានេះវាត្រូវ3ច្រកឡើងចប់ពីលើមកចុះទៅដល់អវិជ្ជាវិញឡើងពីអវិជ្ជាវិញវា3សារ
ខ្ញុំសូត្រតែមួយសារហ្នឹងបានហើយចុះដែលថាអវិជ្ជានៅក្នុងព្រះអភិធម្មនោះតើដោយម្ដេចទុក្ខេអញ្ញានំគឺមិនដឹងទុក្ខឃើញខ្មែរធ្វើទៅទុក្ខទេព្រោះមិនដឹងទុក្ខសមុទយេអញ្ញានំហេតុដែលនាំឲ្យកើតទុក្ខយើងធ្វើតែទុក្ខយើងដោះទុក្ខមិនមានអស់លោកសាទស័ពអរោះទាំងឡាយអញ្ចឹងបានន័យថាទុកនរោធិអញ្ញានំគឺមិនដឹងទុកផ្លូវរំលត់ទុកនិងមិនដឹងទុកនរោធញ្ញានបដិបទាអញ្ញានំបានន័យថាមិនដឹងដំណើរទុកគឺផ្លូវទាំង8បពបន្តេអញ្ញានំមិនដឹងក្នុងអតីតបពន្តាបរន្តេអញ្ញានំមិនដឹងក្នុងពោគឺបច្ចុប្បន្នបពន្តេបរន្តាអញ្ញានំថែមទាំងមិនដឹងក្នុងអនាគតឧទយបតិយតាបដិសមុបន្នសធម្មេសអញ្ញានំបានន័យថាមិនដឹងបដិជ្ជសមុបានទាំង12កងទាំង12កងគឺនោះយ៉ាងណាខ្ញុំថែមមួយទៀតចាស់បងប្អូនឲ្យគ្រប់3ព្រះអង្គតថាមនៈពិខុទាំងឡាយពួកអ្នកក៏និយាយយ៉ាងនេះតថាគាត់ក៏និយាយយ៉ាងនេះដូចនេះដែរកាលបើបច្ច័យមានអវិជ្ជាចដាមនេះកើតហើយផលមានសង្ខារចដាមនេះក៏កើតឡើងផលមានសង្ខារចដាមនេះកើតឡើងព្រោះកើតឡើងនៃបច្ច័យមានអវិជ្ជាចដាមនេះបិទថាសង្ខារទាំងឡាយកើតមានព្រោះតែអវិជ្ជាជាបច្ច័យវិញ្ញាណកើតមានព្រោះសង្ខារជាបច្ច័យនាមរូបកើតមានព្រោះវិញ្ញាណជាបច្ច័យសលាយតនៈកើតមានព្រោះនាមរូបជាបច្ច័យភាសៈកើតមានព្រោះសលាយតនៈជាបច្ច័យវេទនាកើតមានព្រោះភាសាជាបច្ច័យតណ្ហាកើតមានព្រោះវេទនាជាបច្ច័យឧបាទានកើតមានព្រោះតណ្ហាជាបច្ច័យភពកើតមានព្រោះឧបាទានជាបច្ច័យជាតិកើតមានព្រោះភពជាបច្ច័យសក្តិចាស់ស្លាប់សោកសឹកសួរលំបាកកាយលំបាកចិត្តនិងសក្តិចង្អៀតចង្អល់ទាំងឡាយក៏កើតមានព្រោះជាតិជាបច្ច័យកិរិយាកើតឡើងនៃកងទុកទាំងអស់នេះរមែងមានយ៉ាងនេះដូចនេះឯងទុកទេឆ្លើយប្រាប់ខ្ញុំផងប្រគុណម្ចាស់លោកបណ្ឌិតទុកទេលោកប្រាប់ខ្ញុំផងខ្ញុំមិនបានថាលោកមិនចេះទេខ្ញុំមិនបានថាព្រះគុណម្ចាស់មិនចេះទេតែព្រះគុណម្ចាស់នៅត្រឹមប៉ុណ្ណឹងព្រះគុណម្ចាស់ពិតជាមិនចេះមែនលោកបណ្ឌិតពិតជាមិនចេះមែនបើលំបាកយល់លំបាកដឹងណាស់ក៏លេខមើលពិភពលោកចុះគេធ្វើឲ្យត្រូវត្រង់វិន័យ3ដកដូចគ្នានឹងបកលអ្នកខុសភិក្ខុណៃភិក្ខុខុសភិក្ខុផងគ្នាតែងតែទូលរឿងនោះទៅកាន់ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បញ្ញត្តិសិក្ខាបទនេះបានចំជាធម៌ល្អក្រៃគេធ្វើហើយខ្មែរអត់មានអ្នកណាធ្វើម្នាក់ទេឥឡូវនេះខ្ញុំឃើញយុវជនកូរ៉េបងប្អូនព្រះសង្ឃ70,000អង្គមិនបានស្មើនឹងយុវជននោះទេលោកឡើងតវ៉ាដឹងថាទុកព្រះសង្ឃអ្នកបួសអត់ស្គាល់ទុកទេព្រះគុណម្ចាស់អង្គណាមួយអង្គមេត្តាព្រះអង្គទប់ស្មារតីសិនទៅអត់សង្កត់ចិត្តគិតពិចារណាខ្លួនព្រះអង្គសិនទៅព្រោះប្រប្រីនេះនឹងវាក្រាស់មិនងាយប្រាប់មិនងាយកោសមិនងាយកោទេអស់លោកសាទស័ពអរោះទាំងឡាយអញ្ចឹងខ្ញុំថាសូត្រតែ2រហូតដល់3ចុះបើមេធ្លាក់ទៅក្នុងអវិជ្ជាយ៉ាងហ្នឹងចុះបើស្ដាច់ធ្លាក់ទៅក្នុងទូអវិជ្ជាយ៉ាងហ្នឹងចុះបើរះខ្មែរទូទៅទាំងអស់មិនដឹងយ៉ាងហ្នឹងចុះបើព្រះសង្ឃបណ្ឌិតលោកអ្នកដឹងមិនប្រាប់យ៉ាងហ្នឹងវាធ្លាក់ទៅក្នុងអវិជ្ជាទាំងអស់គ្នា
ចុះបើធ្លាក់ទៅក្នុងអវិជ្ជាទាំងអស់គ្នាអ្នកដែលគេបំណងចង់លេបប្របាក់ទឹកដីនេះងាយឬលកលំបាកវាសែនមហាងាយវាសែនមហាងាយខ្ញុំធ្លាប់ប្រាប់បងប្អូនតាមពិតពួកយួននេះក៏មិនសូវមានបញ្ញាដែរបើវាបញ្ញាខ្លាំងជាងខ្មែរនេះវាលេបប្របាក់ទឹកដីនេះយូរហើយប៉ុន្តែយ៉ាងណាក៏គេនៅតែលើយើងដែរខ្ញុំប្រាប់ហើយថាសង់យួនសង់ចិនមិនដូចសង់ខ្មែរទេបណ្ឌិតយួនបណ្ឌិតចិនមិនដូចបណ្ឌិតខ្មែរទេរះយួនរះចិនមិនដូចរះខ្មែរទេតិចច្រឡំពាក់ខ្ញុំនិយាយណាទេណាព្រោះគេលេបត្របាក់ទឹកដីខ្មែរបានខ្ញុំនិយាយចំពោះតែបកលអ្នកប្រងើយកន្តើយតែប៉ុណ្ណោះតាជីយាយជីចិនយួនមិនដូចតាជីយាយជីចិនខ្មែរទេបរិស័ទចិនយួនមិនដូចបរិស័ទខ្មែរទេវត្តចិនវត្តយួនមិនដូចវត្តខ្មែរទេគេថែរសាជាតិគេពង្រីកទឹកដីយើងអត់ទេស្លាប់បាត់សតិសម្បជញ្ញៈណាស់ហើយចុះប៉ុណ្ណឹងបានហើយអស់លោកសាទៅសັບអរោះទាំងឡាយខ្មែរកាន់តែក្តៅហើយយើងកាន់តែត្រជាក់អ្នកណាដែលគេកោតញញើតក្នុងការលេបត្របាក់ទឹកដីខ្មែរនោះប៉ុណ្ណឹងចុះបងប្អូនឥឡូវនេះចូលមកដល់ប្រធានបទទស្សនពិតរាជធរធរ10ប្រការរបស់មេអ្នកដឹកនាំឬស្ដេចឆ្លងកាត់ពីទី1ទៀនអ្នកឆ្លងកាត់ពីទី2សិលៈឆ្លងកាត់ពីទី3បរិជាកៈចូលមកទី4អជវៈភាពស្មោះត្រង់មួយម៉ាត់ប៉ុណ្ណឹងមេខ្មែរសូនគឺការប្រព្រឹត្តនាទីដោយមានភាពស្មោះត្រង់សូនអ្នកដឹកនាំនោះត្រូវតែមានភាពស្មោះត្រង់សូនហើយរក្សាសច្ចធម៌សូននឹងមិនមាននឹងមិនមានមានអ្នកសូនមានអ្នកក្រាស់រកអ្វីប្រៀបទៅពំបានទេគឺការលើកដំកើងពោលគឺខ្លួនក្នុងការចាត់ចែងការងាររបស់ខ្លួនប្រកបដោយមានអ្នកខុសធោះហើយអ្នកដឹកនាំនោះគឺជាអ្នកស្មោះស្ម័គ្រអត់មានទេទៀងត្រង់អត់មានទេនឹងមិនដំកើងទេណាមិនលើកពោលគឺដំកើងមានអ្នករបស់ខ្លួនសូមបីតែគម្រាមកំហែងអ្នកក្រោមបង្គាប់ឬប្រជាជនមិនមានទេគឺមានតែការគម្រាមកំហែងសម្លុតចាប់ចងចាប់ដាក់គុកមេខុសធោះហើយព្រះគុណម្ចាស់ទាំងឡាយព្រះអង្គចាប់ដើមសម្ដែងធម៌ដល់បរិស័ទទៅខ្លាចក្រែងជួយជាតិនេះបានខ្លះបុណ្យរបស់អ្នកណយណាបុណ្យរបស់ព្រះគុណនៅត្រង់ណាព្រះគុណមនគិតណាស់ទេណាលោកបណ្ឌិតទាំងឡាយមនគិតណាស់ទេណាខ្ញុំឧបាសកដែលពោនេះខ្ញុំកណាអត់ជាប់ជំពាក់អំពីទីយទានពីអ្នកណាទេព្រះគុណម្ចាស់ទេដែលជាប់ជំពាក់តេតិនជាមួយនឹងបច្ច័យទាំងឡាយ4របស់បរិស័ទគួរបំពេញតួនាទីឲ្យបរិស័ទកត់យល់ចឹងខ្លាចក្រែងដេគុណបើខ្ញុំថាដេគុណមិនដឹងដេគុណដឹងបើដេគុណដឹងដេគុណមិនប្រាប់ស្មើគ្នាមិនដឹងដេគុណដឹងដេគុណប្រាថ្នាលាបសការៈខ្លាំងលែងឃើញធោះហើយសំដែងមិនបានទេពីព្រោះចង់នឹកក្នុងចិត្តថាឲ្យតែបានលាបឯងទៅយ៉ាងណាក៏ទៅចោះនោះអន្តររធានហើយប្រហែលជាយ៉ាងនឹងទេដឹងអស់លោកសាទៅសັບអរោះទាំងឡាយកុំច្រឡំឧបាសកនេះពោលព្រះគុណម្ចាស់អង្គអ្នកដែលកំពុងតែសម្ដាប់ព្រះសធម្មកុំច្រឡំខ្ញុំឧបាសកមិនបានពោលសរុបព្រះគុណម្ចាស់ទាំង70000អង្គនោះទេ
តែប្រសិនបើមានត្រឹមតែ100ឬ200ព្រះគុណ100 200នោះខ្ញុំកណាខ្ញុំមិនពោលទេតែបើសិនជា 60,000 9,800 នោះខ្ញុំកណាពិតជានិយាយពិតប្រកបមែនអញ្ចឹងអាចវៈភាពស្មោះត្រង់មេមិនមានទេគឺការប្រព្រឹត្តទៅណាតួនាទីពោលគឺដោយមានភាពស្មោះត្រង់មិនមានទេទាំងស្ដាច់អ្នកដឹកនាំនោះត្រូវមានភាពស្មោះត្រង់អត់មានទេព្រះសង្ឃក៏មិនមានបើភាពស្មោះត្រង់មានព្រះសង្ឃនោះត្រូវតែសម្ដែងឃើញទង្វើរបស់បកលអ្នកធ្វើអំពើអាក្រក់ហើយផ្ទុយទៅវិញនៅតែអបអរសាទរស្ដាយបាយអ្នកស្រុកណាស់បងប្អូនសោកស្ដាយមិនដូចពីសម័យព្រះទេពីសម័យព្រះបរិស័ទកាលនោះលោកអ្នកចេះដឹងលោកបង្អត់ណាស់តែណាលោកឆ្លុះទាស់តែងគ្នាបានន័យថាវិន័យធននិងធម្មកថាក្រន្ធតខុសគ្នាបន្តិចបន្តួចណាស់តែណាក្នុងការសម្អាតបន្ទប់ទឹកចឹងបត់ទី1ប៉ុណ្ណឹងព្រោះឱកាសនឹងពេលវេលាវាអត់គ្រប់ដល់ទី5មត្តវៈភាពតន់ផ្លន់ដាក់ប៉ាត់មកខុសតែម្ដងបងប្អូនច្រឡើសបើច្រឡំខាមតតឹងទឹះមោហៈអវិជ្ជាក្រាស់អត់មានអ្នកណាប្រាប់បានទេភាពតន់ផ្លន់អត់មានទេគឺការដាក់ខ្លួនឲ្យសភាពតន់ផ្លន់អត់មានទេនេះមេខ្មែររឹកក្រអឺតក្ទាំដូចក្មេងវត្តការទទួលខុសត្រូវរបស់អ្នកដឹកនាំនោះតួនាទីនោះគឺអ្នកដឹកនាំនោះមិនត្រូវទេគឺជាអ្នកមិនមានណាតែណាភាពច្រឡំខាមមេនេះច្រឡំខាមខ្លាំងណាស់សំឡុតគំរាមសម្លាប់បាញ់អ្នកដឹកនាំនោះត្រូវមានភាពអភិជនយ៉ាងណាតែណាពោលគឺមនុស្សណាតែណាខ្ពង់ខ្ពស់អត់ទេថោកទាបសំដីក្រអឺតក្ទាំមើលងាយរះឯងជាតិឯងធ្វើបាបតែជាតិឯងរះឯងយុវជនខ្លះលោកឡើងប្រាប់ឡើងតវ៉ាចាប់ចងប្រមាថនៅរាងកាយរបស់ក្មេងស្រីចំជាថ្មិលអន្តេរដ្ឋីសឹកបងប្អូនចុះបើក្នុងសង្គមកើតថ្មិលអន្តេរដ្ឋីយ៉ាងហ្នឹងបានសេចក្តីសឹកដែរឬយ៉ាងណាអស់លោកសាទៅសັບអរោះលោកអ្នកសំដាប់ព្រះសធម្មទាំងឡាយខ្ញុំឧបាសកមានបំណងចង់ឲ្យប្រគុណម្ចាស់សោតធរហ្នឹងហើយបញ្យល់ទៅកាន់បរិស័ទឲ្យគាត់យល់ផងចឹងទី1ទី2ទី3ទី4តាមលំដាប់ណាស់ទេណាដែលខ្ញុំពោលមកហ្នឹងធ្វើខ្លួនឲ្យទៅជាអភិជនពោលគឺជាមនុស្សខ្ពង់ខ្ពស់រក្សាកិត្តិយសណាស់ទេណាកិត្តិនាមដែលផ្អែកទៅលើពោលគឺអាការៈដល់សភាពរៀបសារដែលជំរុញឲ្យមានការបូជាណាស់ទេណានឹងពោលគឺភក្តីភាពពោលគឺភក្តីភាពតែមិនមានភាពពោលគឺតន់ជ្រៃឡើយពាក្យថាតន់ផ្លន់ហើយមិនតន់ជ្រៃគឺបកលនឹងចំច្បាប់ខ្លួនឯងក៏ត្រូវធ្វើច្បាប់ឲ្យត្រឹមត្រូវជាងគេតើបមនុស្សហ្នឹងខ្លាយទៅជាមិនតន់ជ្រៃបានចុះបើមនុស្សហ្នឹងឲ្យតែគេធ្វើទង្វើល្អខ្លួនធ្វើទុច្ចរិតទៅធ្វើទុច្ចរិតក្បត់ជាតិណាស់ទេណាក្បត់ជាតិណា
ខ្មែរគ្រប់រូបខ្មែរគ្រប់អាត្មាខ្ញុំស្ដាប់បានពេលចម្ពោលធោអ្នកមិនចូលចិត្តស្ដាប់ទេខ្ញុំពិតជាពោលហាក់ដូចជាមិនពិរោះភាសាព្រោះខ្ញុំមិនមានលៀបសក្ការៈណាពីអ្នកណាឲ្យខ្ញុំអោននំតូនទេខ្ញុំនិយាយប្រកបដោយមេត្តាចិត្តតែប៉ុណ្ណោះអ្នកកុំសម្គាល់ថាផ្អែមដោយយ៉ាងព្រះគុណម្ចាស់លោកផ្អែមអាចនិយាយបានថាជាពឹសពុលក៏ថាបានដែរប្រៀបបានដូចជាចុងដូចជាទឹកខ្មុំនៅចុងកំបិតដ៏ស្រួចកាលណាយើងលិតហើយអណ្ដាតនោះរមែងចេញឈាមនេះលោកអ្នកផ្អែមអស់លោកសាទស័ពបរោះទាំងឡាយស្ដាប់ពាក្យឲ្យជាប់ណាស់ទេណាអច្ចវៈភាពស្មោះត្រង់មិនមានទេមត្តវៈភាពតន់ភ្លន់សង្គមខ្មែរខូខូណាស់លោកអ្នកសន្តាប់ពិចារណាផងសង្គមខ្មែរណាស់ទេណាខ្ញុំមិនបានសរុបទាំងអស់ទេចឹងភាពតន់ភ្លន់គឺមិនសូវមានទេច្រើនតែអាមឹងឯងអាចុយមរាយនេះជាប្រពៃណីរបស់ខ្មែរហើយតោសៈកើតក្នុងសន្តានសឹងតែទាំងអស់បងប្អូនមានទាំងសង្កកើតតោសៈដែរសម្ដីក្នុងការអប់រំប្រកាសប្រជាក្នុងធម៌គឺអត់ព្រមពោលទេទី6ពោលគឺតបៈបានន័យថាដុតកម្ដៅកិលេសគ្រាន់តែពាក់ដើមមួយម៉ាត់មួយម៉ាត់ណាបងប្អូនសូន្យសូន្យណាអត់មានដុតកិលេសទេបង្កកពូនកិលេសឲ្យកើតឡើងគឺច្រានចោលនៅការប្រកាន់ណាទេណាទោសតាមពោលគឺទៅតាមរយៈការប្រព្រឹត្តណាទេណាដល់តឹងរឹងពោលគឺអ្នកដឹកនាំនោះត្រូវកំចាត់បងនៅកិលេស1500ណាទេណាតណ្ហា108ណាអកុសល9កងចុះបើមេក្រាស់ទៅដោយតណ្ហានិងកិលេសអកុសល9កងយ៉ាងហ្នឹងឃើញតែទុកយ៉ាងហ្នឹងសុខនៅត្រង់ណាយ៉ាងហើយទៅខ្មែរមានតែសុខផុតចាកសុខគឺមានតែទុកអស់លោកសាទស័ពអរះទាំងឡាយខ្ញុំថាមិនដឹងថាតើរោគធរឯណាឲ្យវាប្រសើរយ៉ាងហ្នឹងទេកិលេសនិងតណ្ហាហើយមិនឲ្យគ្រឿងធ្វើមិនឲ្យគ្រឿងសាមងទាំងឡាយមកគ្របសង្កត់ចិត្តរបស់ខ្លួនហើយក៏មិនបណ្ដោយឲ្យកិលេសទាំងនោះមកបំផ្លាញសក្តីសុខរបស់ពលគឺខាងផ្លូវទាំងផ្លូវកាយទាំងផ្លូវវាចាទាំងផ្លូវចិត្តនោះឡើយអស់លោកសាទស័ពអរះទាំងឡាយខ្ញុំបំបែកសេចក្តីបំបែកអត់មិនទលំទលាយទេគ្រាន់តែលើកបတ်3ប៉ុណ្ណឹងមកឲ្យបងប្អូនលោកពិចារណាចឹងឆ្លៀតចេញមួយម៉ាត់ទៅចុះខ្ញុំតែងតែសរសើរលោកបរាណាចារដែលចងក្រងលោកថានៅមនុស្សណាស់ទេណាយកជាប់នៅទៀតឃ្លៀតមេខ្មែរគ្រប់ចំនួនលោកប្រាប់ឲ្យត្រង់មិនបានទេលោកត្រូវស្លាប់លោកធ្វើជាប្រស្នាដល់ពេលខ្មែរអាប់អិតប្រាជ្ញាស្ដាប់ប្រស្នាមិនបានកុំច្រឡំនឹងខ្ញុំពោលណាទេណាកុំច្រឡំឲ្យសោះស្ដាប់ឲ្យច្បាស់ខ្ញុំនិយាយនេះនិយាយតែពីផោះតាងតិរហីកោច្បាស់ខ្មែរអន្តរធានលោកអ្នកបញ្ញាលោកបញ្ញាទៅខ្ញុំមិនបានបៀតបៀនអ្នកទេអញ្ចឹងនៅមនុស្សទៅយកជាប់នៅទៀតឃ្លៀកទៅយកអ្នកណាគេទ
ៅយកយួនយកចិនយកសាសដតីមកបៀតធ្លាកចូលភ្នៅណាទេណានេះបារាណាចារដែលលោកចောင်းមិនមែនពាក្យខ្ញុំទេហើយមើលមេខ្មែរទៅសັບបារោះលោកអត់ចេះសេពគប់ទេលោកអត់ណែបណិតទេមួយទៀតទៅចោះលោកចောင်းក្រងថាមានមាសមិនចេះខ្ចប់ប្រហែលជាលោកចောင်းក្រងពីស្ដេចជ័យជេថាទី2ទីដឹងប្រហែលជាស្ដេចកនទីដឹងហើយប្រវត្តិស្ដេចខ្មែរជាច្រើនអង្គប្រព្រឹត្តធ្វើទាំងបើមានមាសមិនចេះចប់ជ័យជេថាទី2 21ខែតអត់ចេះថែរសាទេនេះមាសសុទ្ធ12ខែតសៀមយកមកអំពីស្ដេចខ្មែរមិនចេះខ្ចប់ទេបានតែលោកចងក្រងពាក្យនឹងຕົកឲ្យខ្មែរខ្លាចក្រែងចំនួនណាមួយលោកដឹងការអត្ថាធិប្បាយស្រ័យបំភ្លឺបញ្យល់សេចក្តីបំបែកអត់មិនទលំទលាយទេប៉ុន្តែខ្ញុំយល់ថាលំមបងប្អូនស្ដាប់បានប្រធានបទទុះសពរិយធោវៈទី2ដោយយល់ទៅតាមការពេលវេលាមានកំណត់កាយវន្តនេះពុទ្ធាំងវន្តមិធម្មាំងវន្តមិសង្ឃាំងវន្តមិខ្ញុំឧបាសកនឹងវិលត្រឡប់មកជួបបងប្អូនលោកអ្នកមានបំណងប៉ងប្រាថ្នាចង់សន្តិភាពព្រះសទ្ធម្មនៅរៀងរាល់ពេលក្រោយៗបាទសូមអរគុណសូមជម្រាបលាទាំង